ចូលរួមការពៀទាំងអស់គ្នាសហគមន៍អូមេក្រុងបတ်ផ្ទុបឬមិនបတ်ផ្ទុបអាស្រ័យលើប្រជាពលរដ្ឋបងប្អូនជិតគ្រប់រอบបាននេះជារឿងសំខាន់ណាពាក់ព័ន្ធជាមួយនឹងករណីរកឃើញនៃជំងឺโควิดអូមេក្រុងក្នុងភូមិចំនួន1នាក់នៅក្នុងនោះផងដែរទៅលើប្រជាពលរដ្ឋខ្មែរនៅក្នុងសហគមន៍ហើយនៅក្នុងសហគមន៍នេះក៏មានការព្រួយបារម្ភនៅក្នុងសកម្មភាពមួយនេះក៏បានលើកឡើងជាសំណួរសុខា តើបងប្អូនចង់ឲ្យមានការបတ်ខ្ទប់ទៀតឬក៏មិនចង់ឲ្យមានការបတ်ខ្ទប់បើមិនជាបងប្អូនចង់រក្សានៅស្ថានភាពដើមបងប្អូនត្រូវតែចូលរួមទាំងអស់គ្នាចាក់វ៉ាក់សាំងបង្ការជំងឺ Covid ចូលរួមទាំងអស់គ្នាពាក់ម៉ាស់និងកុំឧស្សាហ៍ជួបជុំពេកដែលបង្កឲ្យមានហានិភ័យនៅក្នុងការឆ្លងរីកដាលនៃជំងឺ Covid យ៉ាងណាក៏ដោយបន្តពីរោគឃើញជំងឺ Covid Omicron ដំបូងដែលជាព្រឹត្តិការណ៍សហគមន៍ នៅក្នុងថ្ងៃទី8ខែមករាឆ្នាំ2022នេះវាបង្កទៅជារឿងមួយមានការព្រួយបារម្ភខ្លាំងមែនតើដោយសារតែបញ្ហាជំនាញនេះវាបង្កហានិភ័យនៅក្នុងការឆ្លងរីកធានាលឿនតែម្ដងការចូលរួមពីពុកមែបងប្អូនពិតជាមានសារៈសំខាន់ណាការចូលរួមចាប់ប៉ាសាំងការចូលរួមរក្សាកម្រៀតការចូលរួមផ្សេងៗទៀតនៅក្នុងនោះផងដែរគឺជាការបញ្ជាក់បន តោពិភពទៅជំងឺកូវីដអូមេក្រុងរត់លើបរោះជនជាតិខ្មែរវ័យ23ឆ្នាំម្នាក់នៅទូសង្កែនៅការទស្ស័យកែនៃរាជជននពិញដែលជឿករណីឆ្លងនៅក្នុងព្រឹត្តិការសាគមដំបងនៅកម្ពុជាគឺការជឿតដល់នេកបတ်គប់ប្រទេសឬអត់អាស្រ័យទៅលើករណីបងប្អូនសម្រាប់រាជជននីខេតនៅក្នុងនំប៉នទាំងនោះគឺអាស្រ័យទៅលើប្រជាពលរដ្ឋនេះបើយងទៅតាមលោកវិជ្ជាបណ្ឌិតអវ៉ាន់ឌិន រលីកាទីកានឹងជាអ្នកណនពាកក្រសួងសោកាភិបាលអ្នកស្រីវិជាបណ្ឌិតអវណ្ឌិនបានលើកឡើងថារឿងវិធានការបတ်ផ្ទប់ឬក៏មិនបတ်ផ្ទប់នេះវាជាការសម្ដែងដល់ខ្ពង់ខ្ពួររបស់ប្រមុខរដ្ឋថាភិបាលរបស់យើងប៉ុន្តែស្ថានភាពដែលថាអាចជឿទៅដល់នីកាបတ်ផ្ទប់ឬក៏មិនបတ်ផ្ទប់នេះវាក៏អាស្រ័យទៅលើការចូលរួមអនុវត្តវិធានការសោកាភិបាលរបស់បងប្អូនប្រជាពលរដ្ឋដែរ ហ <Sess> ើយខ្ញុំនឹងជឿជាក់ថាបងប្អូនយើងនឹងអាលោកមិនចង់ទេទាំងខ្ញុំក៏មិនចង់ដែរយើងមិនចង់ទេចំពោះបញ្ហាបិទផ្ទប់នេះយើងក៏មិនចង់ឲ្យយើងដើរថយក្រោយទេមានន័យថាយើងមិនចង់ឲ្យមានការបិទផ្ទប់ឬក៏យើងមិនចង់ឲ្យឆ្លងកាត់នៅស្ថានភាពមួយដែលជំងឺ Covid នឹងវាវាយលុកខ្លាំងខ្លា នៅក្នុងសហគមន៍របស់យើងអឯងចឹងឯងត្រូវជួយយ៉ាងម៉េចដើម្បីកុំឲ្យមានករណីជំងឺ COVID នេះវាយលោកខ្លាំងខ្លានៅក្នុងសហគមន៍យើងនោះជាសំណួរមួយដែលយើងត្រូវឆ្លើយទាំងអស់គ្នាហើយនៅក្នុងនោះមិនមែនជាសំណួរមួយដែលសម្រាប់តែក្រសួងសុខាភិបាលជាអ្នកឆ្លើយទីឬក៏ផ្នែកណាមួយជាអ្នកឆ្លើយនោះទីពីព្រោះเตรียมតាឲ្យការចូលរួម គ្រប់ផ្នែកទាំងអស់ជាពិសេសបងប្អូនប្រជាពលរដ្ឋលោកជំទាវអវ៉ាន់ឌិនក៏បានបន្តអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរបន្តរស់នៅតាមកញ្ឡុងប្រកបដោយភាពថ្មីដោយបន្តការពារទប់ស្កាត់នៃជំងឺ Covid ទាំងអស់គ្នាតាមរយៈអនុវត្ត៣កំ៣ការពារនឹងឲ្យបានខ្ជាប់ខ្ជួនទាំងអស់គ្នាផងដែរទូរំលឹកផងដែរថារហូតមកដល់ថ្ងៃទី9ខែមករានេះ ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាបានរកឃើញលັດតផលធ្វើតេស្តលើអ្នកជាប់ពាក់ព័ន្ធជាមួយនឹងអ្នកឆ្លងនៃជំងឺកូវីដអូមេក្រុងអាយុ23ឆ្នាំដែលមានសរុបចំនួន6នាក់អ្នកជាប់ពាក់ព័ន្ធនៅក្នុងនោះគឺមានចំនួន3នាក់នៅខេត្តកំពតនៅភ្នំពេញ2នាក់និងបងប្អូនចំណូន1ម្នាក់ទៀតមកពីប្រទេសអូស្ត្រាលីហើយយ៉ាងណាក៏ដោយនៅក្នុងយប់ថ្ងៃទី9ខែមករានេះ លាន8ហ្នឹងក៏បានចាប់ដានចលនាចរាចរនឹងយកម៉ួយម៉ួយជាអ្នកកាតគូវីដទៀតហើយហើយនៅក្នុងរាជធានីភ្នំពេញអ្នកដែលជំងឺគូវីដទាំងអស់នោះសុទ្ធតែជាករណីអូមេក្រុងដែលឆ្លងចូលនៅក្នុងប្រតិការសាគមតែម្ដងដោយចំណុះពលរដ្ឋនេះមានបំណងដើម្បីទទួបាននៅពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like